សូមជម្រាបសួរដល់ទស្សនិកជនដែលតែតាមដានទស្សនាព័ត៌មានកីឡានៅលើបណ្ដាញសង្គម តែការពារខ្លួនមួយរូបបានចាក់ចេញទៅលេងលីកនៅក្រៅប្រទេសបើយើងនិយាយតាក់ទងទៅនឹងលីកក្រៅប្រទេសកីឡាករនៅក្នុងប្រទេសយើងមួយណាក៏ចង់ទៅលេងដែររួចថាទីមួយតាក់ទងទៅនឹងប្រាក់បៀវត្សគឺកីឡាករចង់ទៅលេងព្រោះអីនៅក្រៅប្រទេសគឺគេមានប្រាក់បៀវត្សខ្ពស់ប៉ុន្តែអ្វីដែលសំខាន់ការទៅលេងក្រៅប្រទេសក៏ត្រូវមានលក្ខខណ្ឌមួយចំនួនផងដែរដើម្បីជាការបង្ហាញខ្លួនរបស់កីឡាករ កុំឲ្យដោយកាលពីកីឡាករច័ន្ទវឌ្ឍនាការទៅជប៉ុនអញ្ចឹងអត់បានបង្ហាញខ្លួនសោះបានបង្ហាញខ្លួនត្រឹមតែប៉ុន្មាននាទីដូច្នេះវាមិនសមប្រកបឡើយក្នុងការទៅលេងក្រៅប្រទេសធ្វើបែបនេះវាអាចខូចទៅដល់ជើងដោយមិនបានលេងគឺមានថាធ្លាក់ចុះនៅទម្រង់លេងរបស់កីឡាករផងដែរជាស្ដែងថ្ងៃនេះក្លឹបភ្នំពេញក្រោនក៏បានប្រកាសអំពីកីឡាកររបស់ខ្លួនមួយរូបដែលនឹងទៅលេងនៅលីកម៉ាឡេស៊ីសម្រាប់ កីឡាករដែលទៅលេងលីកម៉ាឡេស៊ីហ្នឹងគឺខ្សែការពារក្រុមភ្នំពេញក្រោនគឺកីឡាករកុកបូរីសកុកបូរីគឺជាខ្សែការពារ Sarawak United FC នៅក្នុងក្របខ័ណ្ឌ Malaysia Super League ឆ្នាំ 2022 នេះគឺជាអ្វីដែលក្លឹបភ្នំពេញក្រោនបានបង្ហោះប្រាប់ដល់អ្នកគាំទ្ររបស់ខ្លួនថាមានកីឡាករនៅក្នុងក្លឹបទៅប្រកបអាជីពនៅក្នុងក្លឹបបរទេសហើយសម្រាប់កីឡាករកុកបូរីសនេះគឺជាកីឡាករទី 5 ដែលទៅលេងលីកម៉ាឡេស៊ីគឺមានកីឡាករដូចជាច័ន្ទវឌ្ឍនាការគឺក៏ធ្លាប់ទៅលេងនៅលីកម៉ាឡេស៊ីធេរីចន្ទាប៊ីនក៏ធ្លាប់ទៅលេងលីកម៉ាឡេស៊ីកែវសុផេងក៏ធ្លាប់ទៅលេងលីកម៉ាឡេស៊ីនិងកីឡាករប្រាក់មនីអដាមក៏ធ្លាប់ទៅលេងលីកម៉ាឡេស៊ីដែរដូច្នេះចាំមើលកុកបូរីសទៅទៀតថាតើគេជោគជ័យប៉ុណ្ណានៅក្នុងការទៅលេងលីកអន្តរជាតិមួយនេះ អរគុណសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តនៅវីដេអូនេះផងដែរហើយបើមានការឆ្កឹមឆ្កងឬក៏ខុសត្រង់ពាក្យសម្ដីត្រង់ចំណុចណាមួយសូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងសូមអរគុណសូមគោរពលា